មានកូនកណ្ដុរតូចមួយឈ្មោះថាណូណូថ្ងៃមួយណូណូបានជួបនឹងតោមួយក្បាលកំពុងដើររកចំណីដោយក្តីស្រេកឃ្លានតោក៏បានចាប់ណូណូដើម្បីធ្វើជាអាហារសូមបងកុំឆៃខ្ញុំអីខ្ញុំតូចណាស់ទោះបងឆៃក៏មិនឆ្អែតដែរប៉ុន្តែបើបងដោះលែងខ្ញុំថ្ងៃក្រោយបើមានឱកាសខ្ញុំនឹងសងគុណបងវិញតើឯងអាចជួយអ្វីយើងបានបើឯងតូចយ៉ាងនេះទោះមៀតខ្ញុំតូចតែទឹកចិត្តខ្ញុំមិនតូចទេថ្ងៃណាមួយខ្ញុំប្រកាសជាអាចសងគុណបងវិញមិនខានក្រោយមកតោក៏សម្រេចចិត្តដោះលែងកណ្ដុរមិនតែប៉ុណ្ណោះពួកគេក៏រាប់អានគ្នាធ្វើជាបងប្អូនថែមទៀតផងថ្ងៃក្រោយមកស្រាប់តែតោបានដើរជាប់អន្ទាក់ព្រានព្រៃវាខំប្រឹងរើបំរាស់ប៉ុន្តែកម្លាំងវាមិនអាចធ្វើឲ្យអន្ទាក់នោះដាច់ឡើយតោអស់សង្ឃឹមហើយគិតថាជីវិតរបស់វាត្រូវបញ្ចប់ថ្ងៃនេះហើយជាសំណាងល្អណូណូបានមកឃើញតាន់វាខំប្រឹងកកេខ្សែអន្ទាក់ដើម្បីជួយសង្គ្រោះតោកកេចិត្តនឹងដាច់ទៅហើយស្រាប់តែនាយព្រានក៏មកតាន់ហើយបានទាត់ណូណូមួយជើងធ្វើឲ្យណូណូបាត់ស្មារតីចំណែកតោវិញវាឃើញណូណូបែបនេះវាខំប្រឹងរើរហូតដាច់អន្ទាក់ព្រមទាំងដេញនាយព្រានឲ្យទៅឆ្ងាយបន្ទាប់ពីដេញនាយព្រានទៅឆ្ងាយបាត់តោក៏បានមករកណូណូវិញវាអង្គុយយំក្បែរណូណូព្រោះវាគិតថាណូណូបានបាត់បង់ជីវិតទៅហើយរំពេចនោះណូណូបានដឹងខ្លួនឡើងវិញចំណែកតោពេលឃើញណូណូដឹងខ្លួនវាត្រេកអរណាស់ចាប់តាំងពីពេលនោះមកពួកគេទាំងពីរតែងតែនៅក្បែរគ្នាជានិច្ចនឹងជួយទុកធុរៈគ្នាទៅវិញទៅមកដែលធ្វើឲ្យពួកគេទាំងពីររស់នៅជាមួយគ្នាយ៉ាងសុខសាន្ត